ីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍ជាថ្មីមកកាន់ឆានែលរបស់ខ្ញុំគឺរតនា Travel ថ្ងៃនេះខ្ញុំនឹងណែនាំលោកអ្នកអំពីកន្លែងដែលលោកអ្នកគួរទស្សនានៅពេលដែលលោកអ្នកធ្វើដំណើរទៅកាន់ប្រទេសសង្ហបុរីទី1នោះគឺម៉ាឡៃអិនផាតជាទូទៅនៅពេលដែលយើងធ្វើដំណើរកំសាន្តទៅកាន់ប្រទេសសង្ហបុរីខុសគ្នាគឺមិនចោលទេគឺរូបសំណាក់ម៉ាឡៃអិនដែលតំណាងឲ្យប្រទេសសិង្ហបុរីដែលមានក្បាលតោនិងខ្លួនត្រីទី2 Marina Barra គឺជាទំនប់នភាខាងត្បូងនៃប្រទេសសង្ហបុរីដែលបង្កើតឡើងដំបូងនៅឆ្នាំ1987ដោយនាយករដ្ឋមន្ត្រីលីខ្វាន់យូនៅទីនោះមានទេសភាពដ៏ត្រកាលនៃថ្ងៃរៀបលិចដែលលោកអ្នកអាចមើលឃើញទេសភាពទាំងមូលនៃទីក្រុងសង្ហបុរីព្រមជាមួយនឹងឆ្នេរសមុទ្រដែលលោកអ្នកអាចមើលឃើញកប៉ាល់ជាច្រើនចតនៅកំពង់ផែនៃទីក្រុងសង្ហបុរីជាវលចែងពីគឺជាកន្លែងដែលកំសាន្តបែបធម្មជាតិជាមួយនឹងផ្សារទំនើបដែលអាចភ្ជាប់ពីស្ថានីយ៍មួយទៅស្ថានីយ៍អ្នកដំណើរមួយទៀតនៃអាកាសយានដ្ឋានចែងពីរបស់ប្រទេសសង្ហបុរីដែលចំណុចកណ្ដាលរបស់វាគឺមានទឹកធ្លាក់ដ៏ធំខ្ពស់របស់ពិភពលោកដែលហ៊ុំព័ទ្ធទៅដោយព្រៃឈើនិងក្លិនក្អូភីភីនៅក្នុងទីនោះផងដែរGarden by the Bay គឺជាឧទ្យានធម្មជាតិដែលលាតសន្ធឹងលើផ្ទៃដី101ហិកតានៅក្នុងតំបន់កណ្ដាលនៃប្រទេសសង្ហបុរីដែលនៅជាប់នឹងអាងស្តុកទឹក Marina ឧទ្យាននេះមានសួនច្បារជាប់មាត់ទឹកចំនួន3 Bay South Garden, Bay East Garden និង Bay Central Gardenនឹងទីតាំងចុងក្រោយគេនោះគឺស៊ីឡូសូប៊ីស៊ីឡូសូប៊ីគឺជាឆ្នេរមួយនៅក្នុងចំណោមឆ្នេរផ្សេងពីរទៀតដែលស្ថិតនៅលើកោះសែនតូសាកោះសែនតូសាដែលត្រូវបានគេសម្គាល់ជាសែនតូសានឹងពីមុនពូឡាវផ្លាក់កាំងម៉ាទីគឺជាកោះមួយដែលស្ថិតនៅក្រៅឆ្នេរសមុទ្រភីខាងត្បូងនៃប្រទេសសង្ហបុរីនៅទីនោះមានទីកន្លែងកំសាន្តជាច្រើនដូចជាត្រីបាតសមុទ្រហេដ្ឋារចនាសម្ព័ន្ធ aquarium និងការសម្ដែងផ្សេងៗជាច្រើនទៀតផងដែរសូមអរគុណលោកអ្នកចំពោះការតាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់អរគុណចំពោះការ Subscribe Thank you